ខ្ញុំកណសំនមស្ការថ្វាយបង្គំគុណពុទ្ធគុណពធគុណសង្ឃសូមគោរពនមអំបងបងប្អូនជំនឿពីចោក្នុងក្រៅប្រទេសអ្នកកំពុងទស្សនាការឡាយវីដេអូពេលនេះខ្ញុំពងតឡាយពីសាសមាធិភ្នំពេញនេះខាងឡាយយូសាលពលច្រើនមកពីក្រីរំភឹមជប់កម្មវិធីមុនរយថ្ងៃលោកពពកបានស្លាប់បានមើលថ្ងៃណៃធ្វើកម្មវិធីហើយក៏មកដល់ភ្នំពេញវិញក៏រវល់កម្មវិធីបន្តបន្ទាប់មកដល់ថ្ងៃនេះរៀងទំនេរអត់ទៅណានៅផ្ទះអ្នកខ្ញុំកណ្ណនិកខ្ញុំឡាយពីប្រធានបទធម៌បួនយ៉ាងតែគូកំណត់ដឹងដោយបញ្ញាធម៌គូលះបងដោយបញ្ញាក៏មានគូចម្រើនដោយបញ្ញាក៏មានធម៌គូធ្វើឲ្យចេះច្បាស់នៃបញ្ញាក៏មានយ៉ាមានសួរបងបងចឹងធေါ်ដែលធ្វើឲ្យកើតបញ្ញាខោគូកំណត់ដឹងឲ្យបញ្ញាទី1កំណត់ដឹងដោយបញ្ញាឧបាទានិខណ5អបាទានិខណ5នោះគឺមានរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌនឹងយើងដឹងច្បាស់ហើយដឹងច្បាស់ដោយបញ្ញាហើយគឺការកំណត់ដឹងអំពីរូបខណ្ឌនោះវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌនឹងគឺជារបស់មិនទៀងជាទុក្ខជាអនត្តាគឺខណ្ឌ5នឹងហើយរូបនេះគឺមានការបៃធ្លាយជាធម្មតាធម្មជាតិណាបៃធ្លាយធម្មជាតិនោះគឺជារូបអញ្ចឹងយើងឃើញថារូបធម៌គឺធាតុមិនដឹងនេះតែងតតែង
គឺការបែកធ្លាយការប្រែប្រួលការមានទុក្ខជាធម្មតាអានឹងយើងប្រមនៅក្នុងការកំណត់ដឹងអំពីរូបខណ្ឌហើយយើងកាត់ចប់ចម្ពាក់នៅក្នុងរូបខណ្ឌហួងហែងនៅក្នុងរូបខណ្ឌថាជារបស់យើងដែលជាអត្តាទូខ្លួននោះគឺថាយើងនឹងចប់ចម្ពាក់មានទុកប្រកាន់មាំមានឧបាទានគឺតណ្ហានិងឧបាទានហើយនៅពេលដែលយើងមានបញ្ញាយើងសិក្សាអំពីរូបខណ្ឌនេះរូបខណ្ឌនេះគឺព្រមទទួលយកនៃការប្រែប្រួលអំពីដំណើរប្រែប្រួលអំពីភាពចម្រើនវ័យក្តីការប្រែប្រួលពីសេចក្តីសុខនិងសេចក្តីទុក្ខក្តីការប្រែប្រួលរហូតដល់វិបាយធ្លាយជាធម្មតាក្តីជាងប៉ុណ្្នឹងពេលដែលវិបាយធ្លាយគួរប្រើប្រាស់នៅរូបខណ្ឌដែលជាផ្ទះសំណាក់របស់វិញ្ញាណគឺចិត្តនេះឲ្យសាងផលបុណ្យឲ្យបានច្រើនដើម្បីសន្សំនៅបញ្ញាចាស់ខ្លាដើម្បីបានដល់ព្រះនិព្វានលះនៅអសវៈកិលេសហើយនឹងក្នុងឧបាទានិខណ្ឌគឺតកតងទៅនឹងបុយតនីខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌដែលតាក់តែងកើតឡើងប្រែប្រួលជាមួយនឹងចិត្តនៃជាវិញ្ញាណខណ្ឌនឹងព្រោះថាវេទនាខណ្ឌសង្ខារខណ្ឌសញ្ញាខណ្ឌនេះគឺជាចេតសិក52ដែលការរួមជាមួយចិត្តអញ្ចឹងវាតែងតែដឹងអារម្មណ៍តែមួយជាមួយចិត្តនៅកន្លែងតែមួយជាមួយចិត្តរលត់ទៅជាមួយចិត្តនៅកើតរួមជាមួយចិត្តតែចិត្តដឹងអីគឺថាចិត្តសឹកនឹងវាដឹងនឹងឯងអញ្ចឹងវាបានដល់នាមហើយរូបនោះបានដល់រូបរូបខណ្ឌនោះបានដល់រូបហើយវេទនាសញ្ញាសង្ខារនិងវិញ្ញាណនឹងបានដល់នាមអញ្ចឹងធម៌ខណ្ឌ5នេះគឺជានាមនិងរូបមកនឹងសរុបសេចក្តីមកហើយយើងឃើញនៅសេចក្តីពិតរបស់ខណ្ឌ5ណាពេលដែលយើងជល់គឺយើងមិនហួងហែងនឹងការជាប់ជំពាក់ជាងដឹងនៅសេចក្តីពិតរបស់ធម្មមានបញ្ញាដឹងមិនជាប់ជំពាក់
មិនវង្វេងហើយរលឹកជារឿយលឿយនៅខណ្ឌ5នេះហើយបញ្ញាពិចារណាជារឿយរឿយព្រោះថាចិត្តនេះបើមិនរលឹកវាជារឿយរឿយទេវាមិនធ្វើឲ្យមានសតិច្រើនឡើយនៅក្នុងការរស់នៅក្នុងជីវិតបច្ចុប្បន្ននេះចឹងជាអាសារលឹកនៅក្នុងកម្មដ្ឋានក្តីនៅក្នុងអរិយមត្តទាំងឡាយក្តីអាសារលឹកនៅក្នុងស្ថានភាពផ្សេងផ្សេងដើម្បីឲ្យមានសតិច្រើននៅក្នុងការកំណត់នឹងសេចក្តីពិតប្រកបដោយបញ្ញានៅក្នុងសភាវៈធម៌ដែលធ្វើឲ្យយើងមិនវង្វេងមិនងងឹតបិទបាំងដោយមោហៈព្រោះបញ្ញាជាពន្លឺដែលពន្លឺភ្លឺមានអវ័យស្មើហើយនឹងជាយាមនៅក្នុងការកុំឈប់ជំពាក់ទុកពេលឯកម្មឋានកាលឡើងក្នុងភ្នែនក្តីឬក៏មុនចូលគេងក៏ពិចារណាអូខេតែងតែមានការរលឹកនៅក្នុងសេចក្តីពិតរបស់ខណ្ឌ5នេះជារឿយរឿយនឹងឯធម៌ដែលយើងត្រូវកំណត់ដឹងធម៌ដែលយើងត្រូវសិក្សាធម៌ដែលយើងត្រូវលះបង់នៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងសន្សំជារឿយរឿយបើយើងមិនសន្សំបែបនេះជារឿយរឿយទេត្រូវកិលេសរត់គួនត្រូវកិលេសរួមរត់ធ្វើឲ្យកលេសដេកត្រាំកាន់តែក្រាស់ក្រៃជាជាមិនខានឡើយឯកលេសនោះមានមោហៈគឺភាពងងឹតបិទបាំងមិនឲ្យមានបញ្ញាឃើញសេចក្តីពិតរបស់ខណ្ឌ5ឡើយតែនេះជាឬនៅយើងត្រូវសិក្សាស្វែងយល់ជាប្រចាំរាល់ថ្ងៃនឹងចំពោះអ្នកហ្វឹកហាត់អប់រំចិត្តគឺត្រូវការធ្វើការពិចារណាហើយអ្នកពុំទាន់បានសិក្សាអប់រំចិត្តក៏ចាប់ដើមសន្សំបនិស័យនៅក្នុងការពិចារណារស់នៅរាល់ថ្ងៃនេះព្រោះថាកិលេសនឹងដែលជាសេចក្តីសៅហ្មងនេះជាគុកសង្សារវដ្តដែលយើងជាប់ជំពាក់ជាយូរលងណាស់មកហើយគ្រប់គ្រប់ជាតិទាំងអស់តាមដូចជាសមោលបន្ទោលតាមប្រាណចឹងញញយើងត្រូវតែមានសតិឲ្យបានច្រើនព្រោះពេលនេះកាលនេះក្នុងអត្តភាពជាមនុស្សនេះជាងបានកើតតូននៃព្រះធម៌ដែលមានសម្រាប់សិក្សាដែលបានស្ដាប់បានរៀនសូត្រ
ជាឱកាសដ៏ល្អដែលយើងខំក្រើកជញ្ជក់និងហ្វឹកហាត់ជារឿយៗនៅក្នុងជីវិតរបស់យើងទោះជាយើងមានមុខរបរចិញ្ចឹមជីវិតផ្សេងៗគ្នាមិនមែនជាអ្នកបុគ្គលីក៏យើងអាចប្រព្រឹត្តនៅធម៌ទាំងអស់នេះបានដែរគ្រាន់តែការពិចារណានៅក្នុងសេចក្តីពិតអ្នកខ្លះមិនបានយល់ដឹងក៏មានសេចក្តីវង្វេងដូចជាខ្ញុំកាលពី10ឆ្នាំមុនគឺមិនបានសិក្សាបដិបត្តិធម៌ជាប់ជំពាក់នៅក្នុងរឿងខណ្ឌ5នឹងខ្លាំងហើយរស់នៅក៏ពងវែងមិនដឹងពីសេចក្តីពិតថាខណ្ឌ5នេះវាជារបស់អនិច្ចំទុក្ខអនត្តាគឺមិនដឹងថាជានិមិត្តធម៌ការលត់ទេនៅក្នុងការតតែងរបស់ធម្មៈនោះទេពេលដែលយើងបានសិក្សាបានស្វែងយល់និងបានបដិបត្តិទៅក៏តែងតែមានសេចក្តីរលឹកជារឿយនៅក្នុងជីវិតនេះធម៌ដែលយើងត្រូវលះធម៌ដែលយើងត្រូវកំណត់ដឹងធម៌ដែលយើងត្រូវសិក្សាគឺបញ្ញាខណ្ឌនឹងបងបងទាំងអស់គ្នាក៏បានចូលរៀនរាល់យប់មួយចំនួននៅក្នុងថ្នាក់ Telegram ជាមួយខ្ញុំរាល់យប់ដែរចឹងក៏ពួកបានសើធ្វើការទេសនាឬក៏សំដែងនៅក្នុងសេចក្តីពញ្ញលំអិតព្រោះបានចូលឆ្លើយទាំងសំណួររបស់បងបងដែលគាត់ចូលមកសួរនៅក្នុងកិច្ចបដិបត្តិក្តីជារឿយៗនៅក្នុងក្រុមចឹងផងបានសម្ដែងគាថានឹងនៅក្នុងបេដោនលេខ43ឃ្នាបទី104ទំព័រទី265ណាដែលខ្ញុំបានដាក់ចំណងជើងនៅក្នុង live វីដេអូនេះជើងចំណុចទី1នឹងខ្ញុំសូមធ្វើសេចក្តីបញ្ញាសង្ខេបប៉ុណ្ណឹងចំណុចទី2គឺការគឺធម៌ដែលយើងត្រូវលះបន្តដោយមានបញ្ញាគឺអវិជ្ជានឹងវិភវតណ្ហាអោះភវតណ្ហាមែនវិភវភវតណ្ហាយើងនឹងឲ្យអវិជ្ជានេះគឺជាហេតុដែលធ្វើឲ្យយើងវល់វល់នៅក្នុងវដ្តដាក់សេចក្តីមិនដឹងសេចក្តីនឹងកងខ្លៅមិនដឹងអំពីការបាត់ដូចជាយើងរស់នៅក្នុងភាពងងឹតហើយចេះតដាសំគាល់ចេះតដារាវឬក៏
ដូចជាយើងមានភ្នែកក៏ប៉ុន្តែមើលមិនឃើញមោហៈនេះគឺការដែលមិនដឹងអំពីសេចក្តីពិតរបស់ធម្មមិនចាក់ធ្លុះហើយក៏វង្វេងយល់ខុសនៅក្នុងការដែលយើងរស់នៅបច្ចុប្បន្នក្តីមិនបានយល់ដឹងច្បាស់ពីអតីតក្តីអនាគតក្តីរបស់ធម្មដែលមានការកើតឡើងនិងប្រែប្រួលហើយធ្វើឲ្យយើងមើលមិនឃើញមើលមិនយល់មិនមានបញ្ញាវាមានភាពងងឹតឯបញ្ញាវាមានភាពពន្លឺមានភាពភ្លឺអញ្ចឹងនៅក្នុងបញ្ញាហើយនឹងអវិជ្ជានឹងគឺថាមួយជាភាពងងឹតឯមួយជាភាពភ្លឺណាបើកណាមានបញ្ញាវាបំភ្លឺវាបំភ្លឺឲ្យភាពងងឹតនឹងឆ្ងាយចេញពីយើងតែបើសិនជាភាពងងឹតនេះគ្របសង្កត់លើបញ្ញាលើជីវិតរបស់យើងហើយគឺបញ្ញាវាមិនមានឡើយចឹងហើយបានយើងត្រូវលះវាហើយនៅក្នុងពាក្យថាភវៈតណ្ហាសិក្ដីត្រីអូជាប់ជំពាក់នៅក្នុងអារម្មណ៍6ដូច្នេះគឺមានការពេញចិត្តការកើតជាមនុស្សឬទេវតាមានការពេញចិត្តការកើតជារូបព្រំមានការពេញចិត្តការកើតជារូបព្រំមានការពេញចិត្តជាប់ចិត្តនៅក្នុងរូបឈានជាដើមនៅក្នុងភវៈតណ្ហានេះគឺជាការជាប់ជំពាក់អារម្មណ៍ទាំង6នឹងក្នុងកាមគុណអញ្ចឹងអ្នកខ្លះគាត់នៅគិតគាត់ចេះធ្វើបុណ្យធ្វើទានមានសិលអញ្ចឹងទៅជាប់ជំពាក់នៅក្នុងការកើតជាទេវតាឬមនុស្សអីអញ្ចឹងណាតែជាប់កំណើតជាមនុស្សជាទេវតាដែលចង់ទៅកើតនៅទីនោះគិតថាវាស្រួលល្អជាងក៏ប៉ុន្តែបើកើតទៅទីនោះក៏មិនតន់បានរួចចាក់ទុកដែរព្រោះជាប់ភពដដែលនៅក្នុង31ភពនោះមានតកាសម្រាប់ទៅដល់ព្រះនិព្វានទៅបានអស់ភពនឹងដូចជាអនាគមិបុគ្គលក៏លោកនៅកិលេសនឹងដែរកិលេសនៅក្នុងភពនឹងសត្វតាក៏នៅកិលេសនឹងដែរនិសកតិក៏នៅដែរភវៈតណ្ហានេះព្រោះអីនៅក្នុង
អត្តភាពជាសោតាវានៅមានចិត្តកំណើនៅក្នុងអត្តភាពសក្តិក្តីក៏នៅសល់ចិត្តកំណើនៅក្នុងអនាគតក្តីក៏នៅសល់ជាងក៏នៅកើតបន្តប៉ុន្តែមានការកំណត់ទៅតាមគុណធម៌មួយមួយតែព្រះអរហន្តគឺលោកអស់ហើយលោកឡើងនឹងទៅកើតនៅក្នុងភពសិមសេងហើយដូចជាព្រះមុគលានដូចជាព្រះសិរីបុត្រជាដើមនិងជាពិសេសព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានប្រនិព្វានទៅហើយអញ្ចឹងជាតិឡើងមានហើយព្រោះអស់នៅអវិជ្ជាអញ្ចឹងភវៈតណ្ហាក៏វាត្រូវដាច់អស់មូលែងកជាមនុស្សជាទេវតាជាព្រំដែលជាប់នៅក្នុងរូបវិជ្ជានេះទៀតហើយនៅត្រង់កន្លែងនោះសម្រាប់អ្នកដែលបានចម្រើនរាល់ថ្ងៃទោះជាចម្រើនបានឈានពញ្ញានៅក្នុងលោកីតែជាលោកិយៈនេះក៏នៅវល់វល់ដែរមិនទាន់ថារួចនៅក្នុងបដានេះដែរប្រជាលោកិយៈនោះវាអាចដាច់វិញយ៉ាងណាវិញដូចជាទេវតាកាលដែលនៅសម័យកាលរបស់ព្រះសម្មាសម្ពុទ្ធគង់នៅក៏ទេវតាក៏បានសម្រេចឈានដែរព្រមទាំងមានអភិញ្ញាផងហើយក៏បានដាច់ឈានដាច់ឈានក៏អស់អភិញ្ញាវិញព្រោះសាងនៅអកុសលអកុសលឬការបិទបៀនព្រះសម្មាសម្ពុទ្ធសាងអំពើអាក្រក់ដោយកាយទុច្ចរិតវចីទុច្ចរិតមនោទុច្ចរិតជាដើមជាងឈាននោះជាកុសលការបអកុសលដោយកាយក្តីដោយចិត្តក្តីដោយសំដីក្តីក៏វាត្រូវអស់ហើយវាត្រូវដាច់ចេះដាច់ឈាននោះដល់ពេលនឹងគឺអត់មានអភិញ្ញាចិត្តទេវតនឹងមានអភិញ្ញាក៏ជាសង្ឃធម្មតាទៅអញ្ចឹងនៃការដែលជាប់នៅក្នុងចិត្តកំណើជារូបជាព្រំមានរូបព្រំអត់រូបមនុស្សទេវតានឹងនៅក្នុងឈាននៅក្នុងរូបឈានគឺចាប់ពីបឋមឈានទៅរហូតដល់ចតុតឈានឬក៏ហៅថាបញ្ចវិឈាននោះនៅនៅជាប់ហើយនៅក្នុងកិលេសនេះតតែព្រះអរហន្តទើបលោកលះបានអស់ជាងនៅក្នុងធម៌ដែលយើងត្រូវគួរកំណត់ដឹងដោយបញ្ញាគឺអវិជ្ជានឹងភវៈតណ្ហាណាអវិជ្ជានឹងភវៈតណ្ហាមុនដំបូងទី1គឺអីគេទី1គឺឧបាទានខណ្ឌ5ធម៌ទី1ធម៌ទី2គឺអវិជ្ជានឹងភវៈតណ្ហានឹងដែល
គួលះបង់ដោយបញ្ញាហើយធម៌ទី3នោះគឺតែគួចម្រើនដែលគួចម្រើនដោយបញ្ញានោះគឺសមថៈនិងវិបស្សនាអាសមសមថៈនិងវិបស្សនាសមថៈនឹងគឺសេចក្តីស្ងប់ហើយវិបស្សនានឹងគឺបញ្ញានឹងដែលកំណត់នៅសេចក្តីពិតដែលចាក់ធ្លុះនៅសភាវៈធម៌ដែលមិនងងឹតនឹងហើយមានបញ្ញាពីធ្វើបាសនានឹងក៏អាចធ្វើបាសនានៅពេលដែលយើងមានចិត្តស្ងប់រួចហើយដែលស្មើនឹងបឋមឈានចាប់ពីបឋមឈានទៅគឺថាមានបញ្ញាអសសិលវិសុទ្ធិចិត្តវិសុទ្ធិបញ្ញាកើតឡើងដោយខ្លួនឯងឬរបស់បញ្ញាកើតឡើងវិបស្សនាកើតឡើងពីនោះហើយយើងពិចារណានៅក្នុងខន្ធទយតនៈឯជាដើមទៀតទៅនៅក្នុងវិបស្សនានឹងក៏ឃើញនៅក្នុងសិក្ដីបិទរបស់សភាវៈធម៌ចាក់ធ្លុះដោយការកំណត់ដឹងដោយការឃើញច្បាស់ដោយការពលត្រូវក្នុងការពិចារណានឹងពេលដែលយើងមានសមាធិចាស់ខ្លាដែលជាអបណ្ណាដែលជាឈានចិត្តស្ថាបនៅគាថាវិបស្សនាឬក៏គាថានៅក្នុងបត្រៃបៃតងតែព្រះអង្គមានពុទ្ធិកាជាការពិចារណាក្នុងបាសនាដូចខ្ញុំមកកណានេះខ្ញុំបានសិក្សាពីម្សិលមិញអំពីបៃតងលេខ70គណីបទី1ទំព័រទី1រហូតដល់គណីបទី12អញ្ចឹងក៏គ្រាន់តែបានអានពលឮម្នាក់ឯងក៏មានសេចក្តីសុខកើតឡើងថាសេចក្តីសុខនឹងកើតឡើងយ៉ាងម៉េចកើតឡើងគឺព្រោះយល់អំពីខ្លឹមសារយល់អំពីខ្លឹមសារនៅក្នុងព្រះពុទ្ធដីកាព្រះអង្គដែលជាទិដ្ឋិប្រកាន់ជាប់អង្គសំដែងពីទិដ្ឋិពីគ្នាទី1តើនោះតែប្រកាន់ជាប់នៅក្នុងរូបសំដែងក្នុងរស់សម្ផស្សជាដើមនឹងលក្ខណៈមានសំដែងច្រើនហើយខ្ញុំក៏បានយកទូរស័ព្ទឲ្យrecord សំឡេងដែលបានអានម្លងវិញវាចាក់ក្នុងក្រុមហើយបងបងដែលបានសិក្សានៅក្នុងថ្នាក់ Telegram នោះបានយល់បានស្ដាប់ណាស់ទៅក៏មានការសិក្ដីស្ងប់អ្នកខ្លះកាត់បិតិចឹងទៅ
ប្រហែលជា20នាទីជាងយប់មិញហើយបានពិសោធន៍ព្រោះបងបងយុគីវិចរអំពុមិញនៅក្នុងក្រុមសត្វតែជាអ្នកបានសិក្សាបរិយ័តផងជាអ្នកបានណៅការបដិបត្តិសមថវិបស្សនាផងអញ្ចឹងនៅពេលដែលបានស្ដាប់តែសំឡេងខ្ញុំអានទី3ដកទៅនោះក៏ពួកគាត់ក៏បានពិសោធន៍នៅក្នុងសមាធិបណ្ដាស្ដាប់បណ្ដាក៏បានកាត់ឡើងនៅយោនិសោមនសិការៈគឺការធ្វើទឹកក្នុងចិត្តត្រូវតាមតំណងកើតមានសភាវៈស្ងប់កើតមានសភាវៈពណ៌ត្រូវស្រាលឬរមអីចឹងទៅនឹងគឺយប់មិញនឹងបានធ្វើការពិសោធន៍ហើយខ្ញុំក៏បានស្ដាប់ក្នុងពេលដែលចាក់ឲ្យបងបងស្ដាប់នឹងក៏គេស្ដាប់នៅក្នុងคลิปដែលជាសំឡេងអានពីបេដកនៅផ្ទាល់ខ្ញុំបានអាននោះក៏មានសេចក្តីស្លងអារម្មណ៍បានមូលល្អតែជានៅក្នុងការធ្វើនៅសមថវិបស្សនានេះគឺថាវាមានអំណាចនៅក្នុងការដឹកនឹងការកំចាត់នៅកិលេសបានដែលមានទម្ងន់ធ្ងន់បើកណាយើងមានត្រឹមតែស្ទៀនហើយយើងអត់មានសិតថ្នាក់ទៀននេះក៏វាមិនអាចចង្កត់នៅកិលេសបានវាគ្រាន់តែឈ្នះនៃការកំណាញ់ដែលជាមច្ឆរិយៈរបស់ចិត្តជាងទៀនមួយមុខមិនតន់គ្រប់គ្រាន់ឡើយវាកាន់តែជាស្បៀងទៀនមួយមុខនឹងបតមកគឺសិលសិលនឹងគឺជារបងកាពីប្រៀបដូចជារបងកាពីហើយសមាធិនឹងគឺប្រៀបដូចតែយើងដុតនៅកំណោសម្រាមឬក៏ស្មៅដែលវាដោះឬឯវិបស្សនានេះគឺកោះរំលើងឬរបស់ស្មៅនឹងអញ្ចឹងយើងត្រូវប្រព្រឹត្តបានទូពីខាងដើមយើងពុំសូវធ្វើទៀនបើសូមឲ្យមានសិលមានសមថៈគឺសមាធិសមាធិសមថៈកម្មដ្ឋានមាន40កម្មដ្ឋានទាំងអស់40ប៉ុន្តែយើងចាប់បណាបាក៏ជាផ្នែកមួយនៅក្នុង40នឹងដែរនៅក្នុងអនុសតិតបនឹងវាមានអនាបាណាសតិនៅខាងចុងគេនោះមនុស្សក៏បានដល់សតិប្បដ្ឋាន4ដែលជាកាយក្នុងកាយវេទនាក្នុងវេទនាចិត្តក្នុងចិត្តធម៌ក្នុងធម៌ចេញមកពីការធ្វើអនាបានឹងវាបានប្រព្រឹត្ត
សតិកើតឡើងព្រោះការធ្វើអនាបាវានឹងកម្រើឃើញសភាវៈរបស់កាយសង្ខាររបស់វេទនាសង្ខាររបស់ចិត្តសង្ខារនិងធម្មៈគឺធម្មៈនឹងយើងអត់មានចាក់ចេញពីការសង្កេតទេពេលយើងចម្រើនយូរយូរចម្រើនឲ្យច្រើនព្រះអង្គឲ្យយើងចម្រើនឲ្យច្រើនយើងចម្រើនតិចក៏វាមិនបានឃើញផលដូចដែលព្រះអង្គសម្ដែងទេអ្នកខ្លះអង្គុយមួយម៉ោងអីហ្នឹងអង្គុយទីងទួចអីហ្នឹងពាក្យថាចម្រើនច្រើនហ្នឹងគឺធ្វើបានបរិបោពេញលេងហើយការព្យាយាមកុំដាក់ចុះមិនដឹកឃើញចង់ធ្វើធ្វើដឹកឃើញមិនចង់ធ្វើក៏មិនធ្វើមិនទេត្រូវធ្វើជាប្រចាំធ្វើប្រចាំឲ្យទៀងម៉ោងនៅសម្រាប់យើងនៅផ្ទះនឹងអាពេលណាយើងគួរធ្វើប៉ុតនៅសមថៈវិបស្សនានៅផ្ទះហ្នឹងបើចូលវគ្គគឺមានវិន័យរបស់វគ្គតែបើនៅផ្ទះថាដាក់វិន័យខ្លួនឯងបែងចែកពេលវេលាខ្លួនឯងពេលណាដែលគួរចម្រើនដាក់ពេលហ្នឹងទៅតែពេលដែលល្អនោះគឺគេងច្អែតពេលដែលល្អនោះគឺចិត្តភ្លឺហ្នឹងហើយយើងគេងច្អែតហើយខ្ញុំតគឺចម្រើននៅពេលពាក់កណ្ដាលយប់ទៅរហូតដល់ចិត្តភ្លឺអានឹងជាទៀងទាត់របស់ខ្ញុំជាទម្លាប់របស់ខ្ញុំហើយថ្ងៃឡើងខ្ញុំយកពេលវេលាធ្វើកិច្ចការងារច្រើនដើម្បីជួយគេជួយអ្នកនេះអ្នកនោះដែលមករអញ្ចឹងមានតែពេលយប់កណ្ដាលយប់អាហ្នឹងឯងដែលមានពេលអាចធ្វើសមថៃបាសនាដល់ខ្លួនឯងហើយថ្ងៃអញ្ចឹងជារយធ្វើស្រាវជ្រាវឬក៏ពេលខ្លះឡាយពេលខ្លះទៅធ្វើកម្មវិធីនៅវត្តនៅអីឬក៏សំដែងធម្មទេសនាអីចឹងទៅអាខមមិនចាំទីខ្ញុំនឹងតបខ្ញុំសូមសំដែងចប់សិនហើយនៅក្នុងការធ្វើសមថវិបស្សនាហ្នឹងគឺមិនសំតិចតិចទេព្រោះសតិប្បដ្ឋានវាកើតឡើងពេលដែលយើងចម្រើននឹងហើមចូលនឹងចេញច្បាស់នឹងតែម្ដងយូរយូរនឹងឃើញសភាវៈដែលព្រះអង្គបានសម្ដែងហើយតាមដំណាក់កាលមួយមួយរហូតដល់ចម្រើនយូរយូរយូរទៅអាស្ទឹកឋាននឹងក៏កើតហើយពោឈាងគៈនឹងក៏កើតពោឈាងគៈនឹងគឺមានទីមួយគឺសតិពោឈាងគៈសតិពោឈាងគៈនេះគឺការចម្រើនធ្វើឲ្យកើតសតិឲ្យច្រើនពេញបរិបូរណ៍បានហៅថាជាសតិពោឈាងគៈបានឬការបោះធ្វើអរិយបុរបានច្រើនធម្មវិជ្ជយថាព
โอชังเคจารณาโทให้สมนังឧបនិស្ស័យគួរពិចារណាជារឿយរឿយធ្វើឲ្យច្រើនធ្វើបរិបូរណេះទី3នឹងគឺវិរិយៈមកជាងគេណេះវិរិយៈនេះគឺការកំណត់ថាគ្រប់គ្រងចិត្តមិនឲ្យអកុសលកើតឡើងតែបើអកុសលកើតឡើងហើយក៏លះបងទៅហើយតាំងកុសលឲ្យកើតពេលកុសលនឹងវាកើតឡើងហើយក៏ញ៉ាំងកុសលនឹងឲ្យកើតឡើងលំដាប់លំដោយឲ្យបានច្រើនតិចទៅហើយធ្វើអញ្ចឹងជារឿយរឿយអាហ្នឹងគឺកើតនៅវិរិយៈពោជាង្គៈបានហើយហើយមួយទៀតគឺថាតាក់ទងទៅនឹងបសតិពោជាង្គៈអបិតិពោជាង្គៈចម្រើននឹងយូរយូរទៅវាមានបិតិកើតឡើងបានច្រើនពេញបរិបទអានឹងវាមានបិតិពោជាង្គៈហើយមានបសុទ្ធិបិតិឯងមានបសុទ្ធិបសុទ្ធិនឹងវាស្ងប់ធ្វើឲ្យច្រើនទៅអាស្ងប់គណៈគណៈនោះវាមានបសុទ្ធិពោជាង្គៈហើយបន្តមកគឺសមាធិពោជាង្គៈចាប់ផ្ដើមកើតនៅចិត្តសុបស្ងប់ឯកកតាមានអបនាជាសំគាល់ធ្វើឲ្យមមធ្វើឲ្យច្រើនឲ្យបរិបូរទៅអពោជាង្គៈជាសមាធិពោជាង្គៈនឹងវាកើតឡើងហើយបើសមាធិពោជាង្គៈកើតឡើងហើយអុពេខាពោជាង្គៈក៏វាកើតឡើងដែរអញ្ចឹងហើយបានយើងត្រូវចម្រើនអាណាបានពីខាងដើមរឿយរឿយហើយរាល់ថ្ងៃឲ្យជាទម្លាប់ឲ្យដូចជាអាហារដែលយើងហូបបាយ3ពេលអញ្ចឹងទៅបានប្រព្រឹត្តនៅក្នុងនឹងបានត្រង់ចំណុចហ្នឹងឯងក៏យើងឃើញថាការដែលចម្រើនខ្យល់ណាបាណសតិហ្នឹងចេះតែចម្រើនទៅក៏ឃើញហើយនៅសតបឋាន4ពោជាង្គៈ7ឃើញហើយដល់ពេលចម្រើនអ្នកខ្លះចម្រើន1ឆ្នាំ2ឆ្នាំ3ឆ្នាំចេះតែធ្វើទៅ4ឆ្នាំ5ឆ្នាំ10ឆ្នាំ20ឆ្នាំមិនចេះទៅធ្វើទេព្រោះព្រះអង្គបានសម្ដែងថាធ្វើឲ្យច្រើនចម្រើនឲ្យច្រើនវាមានផលច្រើនបានអានិសង្ឃច្រើនហើយវានឹងបានឲ្យឲ្យយើងនឹងកើតនៅធម៌អំពីសតបដ្ឋាន4នឹងកាយានុបស្សនាសតបដ្ឋានវេទនានុបស្សនាសតបដ្ឋានចិត្តានុបស្សនាសតបដ្ឋានធម្មានុបស្សនាសតបដ្ឋានពោជាង្គៈទាំង7ដែលខ្ញុំបានលើកឡើងមិញហ្នឹងដោយព្រះអង្គបានសម្ដែងចឹងនៅក្នុងបិដកលេខ26ក៏មានបិដកលេខ39ក៏មានដែរហើយនៅក្នុងធម៌ដែលគួរចម្រើនមានសមថៈឧបស្សនានេះ
ມັນគិតថាយើងមានលុយឬអត់លុយក៏យើងចម្រើនបានដែរសិលក៏យើងទោះយើងមានលុយអត់លុយក៏យើងមានត្រូវមានសិលដែរអីថាទៀនវិញវាមានអភ័យទៀនធម្មទៀនអមិសទៀនក្នុងទៀនមួយវាមានចែកជា3អញ្ចឹងមានអមិសទៀនគេធ្វើអមិសទៀនទៅហើយមានធម្មទៀនធ្វើធម្មទៀនទៅហើយមានអភ័យទៀនក៏មានធ្វើនៅអភ័យទៀនទៅហ្នឹងគឺការជាស្រ័យមិននៅក្នុងទៀនមួយតតចាំបាច់តមានលុយធ្វើបានទេអូមាន3ផ្នែកអណោះជាងជាងអាចប្រព្រឹត្តបាននៅក្នុងការធ្វើនទាននឹងសំបីតែអនុមោទនាបុណ្យពីគេក៏ហៅថាទានដែរឃើញគេធ្វើសេចក្តីល្អធ្វើអមិសទានក្តីធម្មទានក្តីចម្រើនសមថាវិបស្សនាក្តីចិត្តដែលយើងជ្រះថ្លាបង្អោនទៅនឹងក៏ទទួលបានបិតិដែរនឹងចេះបង្អោនណាហើយសិលសមាធិបញ្ញាជាត្រៃសិក្ខានៅក្នុងព្រះពុទ្ធសាសនាទាំង3នេះគឺសំខាន់ក្នុងនាមយើងជាពុទ្ធបរិស័ទឧបាសកឧបាសិកាត្រូវមានត្រូវភ្ជាប់បរិស័យតិចតិចម្ដងទៅបើសិនជាយើងមិនធ្លាប់នឹងព្រោះវាជួយឲ្យខ្លួនយើងចាក់ចេញអំពីការប្រកាន់មកបានឈ្នះនៅកិលេសសមាបានតែដេកត្រាំក្នុងចិត្តរបស់យើងដែលរួមរត់នៅក្នុងចិត្តរបស់យើងនឹងហើយពេលខ្លះយើងបានស្ដាប់បានសិក្សានៅព្រះធម៌យើងច្រឡំថាយើងហើយហើយក៏ប្រព្រឹត្តនៅអំពើដែលជាតណ្ហាកិលេសក្នុងទៅតាមអំណាចរបស់វាទៅធ្វើឲ្យយើងនឹងគឺលងងប់ជ្រៅនៅក្នុងអកុសលនៃជាតណ្ហានឹងមិនដឹងខ្លួនព្រោះអវិជ្ជាជារឿងហើយយើងអាចប្រព្រឹត្តទៅបានបើចង់សិក្សាអីនៅក្នុងពេកហ្នឹងក៏មាន Telegram ចូលរៀននៅក្នុងក្រុមទៅខ្ញុំអាចបង្ហាត់បានអត់អីទេព្រោះការសិក្សានេះមិនតម្រូវបង់ប្រាក់អីទេជាធម្មទានហើយនៅក្នុងធម៌ដែលត្រូវលះហ្នឹងគឺតាំងតែខោដែលត្រូវចម្រើនជាសមថវិបស្សនានោះគឺនឹងជាចំណុចទី3នៅក្នុងគណៀបទី104នៅក្នុងនោះមានចំណុចមួយទៀតចំណុចទី4គឺវិជ្ជានិងវិមុតវិជ្ជានិងវិមុតហ្នឹងក៏បានន័យថាពេលដែលយើងចម្រើនសមថវិបស្សនាដែលធ្វើអាបណសតិបានដល់សតបដ្ឋាន4និងពុយឆង្កៈ7គឺនឹងបានដល់ធម៌2វិជ្ជានិងវិបុតនឹងយើងធ្វើឲ្យបានដល់នឹងបានរួចចាក់បានអញ្ចឹងសំបន្ទុបន្ទុបុតនេះហើយទៅ
ដោយការខំប្រឹងធ្វើទានក្តីសិលក្តីសមាធិក្តីបាសនាក្តីជារឿយរឿយជាប្រចាំនឹងកងនឹងដល់ហើយវិជ្ជានឹងវិមុតនឹងវិជ្ជានឹងវិមុតនឹងនឹងកើតឡើងជាគោលដៅរបស់ពុទ្ធបរិស័ទអំពូមិញហើយគឺការបានសម្រេចនៅមគ្គផលប្រនិពានចាប់ពីសោតារហូតដល់អរហន្តសតបត្តមិសតបត្តផលសកតិគិមិមិសកតិគិមិផលអនាគិមិមិអនាគិមិផលអរហន្តមិអរហន្តផលគឺអាចរួចចាក់បានហើយគឺវិមុតនឹងចាក់បានហើយអញ្ចឹងនៅក្នុងគណៀប104ពំព័រ265បេដកលេខ44ហ្នឹងព្រះអង្គសំដែងធម៌4ធម៌4ហ្នឹងមានដូចមានបានសំដែងលម្អិតសង្ខេបទេមិនអធិប្បាយពិស្ដាអធិប្បាយពិស្ដាអាចសំដែងច្រើនជាងនឹងទៅទៀតក៏ប៉ុន្តែនេះសង្ខេបណាអាយងាយយល់ខ្លីៗតែប៉ុណ្ណោះជាងនៅក្នុងគណៀប104ហ្នឹងជាធនដែលមើលទៅមានអត្តន័យខ្លឹមសារគួរនឹងយកមកសម្ដែងដើម្បីឲ្យបងបងប្អូនប្អូនមកជាពិសេសយុគីវិចារទាំងអស់បានកណ្ដាលយល់ច្បាស់ថាយើងកំពុងដដើរផ្លូវនោះហើយសពថ្ងៃនេះទៀនក៏ឃើញបងបងមកជាពិសេសធ្វើហើយសិលក៏បានរក្សាហើយរាល់ថ្ងៃសមថវិបស្សនាក៏ប្រព្រឹត្តទៅហើយមិនដាក់ធនដាក់ចុះទេនៅឃើញនៅប្រព្រឹត្តរាល់ថ្ងៃអញ្ចឹងវាបានដល់វិជានិងវិមុតនឹងនៅក្នុងកោដៅរបស់យើងទាំងគ្នាហើយបងបងដែលមិនទាន់មាននៅចំណុចទាំងអស់នោះក៏អាចនឹងចាប់ផ្ដើមបានមិនទាន់ហួសពេលការងារក៏ធ្វើប្រតិបត្តិធម៌ក៏ធ្វើគុំចាំដល់ពេលវេលាជារៀមកដល់បានដឹកឃើញប្រតិបត្តិហ្នឹងក៏ពិបាកណាខ្ញុំជួបច្រើនណាអ្នកដែលគាត់ចាំតាំងពីចាស់គាត់ចាំមរោធរគាត់ទំនេរមរោធររួចដៃសិនមិនមរោធរបច្ចុរិយមករោគគីក៏វាច្រើនព្យាធិជារាព្យាធិនោះវារេរាំងមិនឲ្យយើងចម្រើនធម៌បានដល់ចម្រើនបានដែរប៉ុន្តែធ្វើដល់លំបាកបានអញ្ចឹងហើយបានយើងក៏បីនឹងប្រព្រឹត្តបដាបដាកុំឲ្យខាក់កុំឲ្យស្ដាយក្រោយនៅពេលវេលាដែរពេលដែរជារៀបជាធិម្ដងនោះប្រសិកដែរស្លាប់គឺមរណៈនឹងយើងមិនអាចកំណត់ពេលវេលាបានទេមិនថាវ័យណាក៏មានកើតឡើងបានដែរក្មេងក៏បានចាស់ក៏បានវ័យណាក៏កើតឡើងបានមិនទៀងទាត់ទេពេលវេលានៃសេចក្តីស្លាប់
សេចក្តីស្លាប់គឺវាទូទៅហើយធម្មតាហើយក៏ប៉ុន្តែការដែលកំណត់ថាពេលណាវាមិនច្បាស់លាស់ដូចសារភាពមិនច្បាស់លាស់ហើយខ្លាចខកខាននឹងការចម្រើនតែមានការប្រតិបត្តិទៅមុខទាំងអស់ទានក្តីសលក្តីសមថវិបស្សនាបញ្ញានោះសមថសមាធិវិបស្សនានោះគឺបញ្ញាសលសមាធិបញ្ញាពុំត្រឹមតែមានទានមានទានមួយវាមិនគ្រប់គ្រាន់ទេនៅក្នុងជីវិតរបស់យើងអញ្ចឹងវាមាន4នឹងដោយសេចក្តីសង្ខេបលើសលោកខ្វះខាតអីក៏សូមវិញ្ញាជនទាំងឡាយតែបានចេះថែមតិចក៏បន្ថែមចុះតែសេចក្តីសង្ខេបប៉ុណ្្នឹងនេះក៏សូមជាស្រ័យនិយាយបានមិនសូវលឿនណានិយាយយឺតជឿមួយមួយឥឡូវនេះខ្លាចតែស្ដាប់មិនទាន់និយាយលឿនពេកឥឡូវសូមមើលខមមិនតិចមកអ្នកមីងខ្ញុំចង់បួសតែគេថាខ្ញុំក្មេងចង់បួសបានមុនដែរតែត្រូវអត់សូមអ្នកមីងប្រាប់ក្មេងផងមិនប្រកាន់វ័យទេឲ្យតែយើងបានមកបួសនេះវាប្រសាហើយហើយយើងបានបួសដោយព្រះសម្មាសម្ពុទ្ធលោកសរសើរលោកសរសើរលោកទេដៀលភិក្ខុដែលលាភិក្ខុឬភិក្ខុនីដែលលាសិក្ខាបទទៅហើយមិនប្រកបដោយធម៌5យ៉ាងមានសទ្ធាហេរិអត្តបៈវិរិយៈនិងបញ្ញាត្រូវគេទេដៀលត្រូវគេទេដៀលណាចុះពិបាកពេកហ្នឹងឲ្យมันសឹកมันលាសិក្ខាបទបើនិយាយថាទុបទល់នឹងអកុសលនឹងកើតហ្នឹងហើយបានលាសិក្ខាបទអញ្ចឹងតិចច្រើនក៏ត្រូវវិញ្ញាជនទេដៀលដែរហ្នឹងពេលដែលលាសិក្ខាបទបើជាចិត្តជាកុសលមិនលៀងសិក្ខាបទទេតែដោយសារចិត្តអកុសលហ្នឹងហើយបានលៀងនៅសិក្ខាបទតទៅនោះលៀងនៅសិក្ខាបទហ្នឹងហើយมันមានធម៌5យ៉ាងទៅទៀតសទ្ធាហេរិអត្តបៈវិរិយៈនិងបញ្ញានេះតែព្រះអង្គសំដែងទុយមកវិញទៀតនៅក្នុងអត្តន័យគ្នានឹងដដែលគឺព្រះអង្គសម្ដែងថាភិក្ខុដែលមានមុខទៅទឹកហាមុខជ្រោកដោយទឹកភ្នែកមានទុកក្រៀមក្រំមានទុកទាំងតោមនុស្សណាមានទុកទាំងផងឃើញយំហ
ហូរទឹកភ្នែកជ្រោកទឹកភ្នែកនឹងបានថាយំយែកស្រក់ទឹកភ្នែកឡើងពេញមុខជ្រោកមុខហ្នឹងជោកមុខហើយកំពុងតែមានទុកផ្លូវកាសនិងទុកផ្ទុំដល់ផ្លូវចិត្តហើយប្រព្រឹត្តនៅធម៌5យ៉ាងគឺមានសទ្ធាហ្នឹងគឺសទ្ធាដែលជាកម្មផលសទ្ធាដែលជាថាកម្មជារបស់ខ្លួនសទ្ធាដែលជាថាវិបាករបស់កម្មមានពិតសទ្ធាដែលជាទៅលើពោធិការត្រាស់ដឹងរបស់ព្រះពុទ្ធហើយមានការជឿសទ្ធានឹងពិចារណាជឿនៅក្នុងសទ្ធានឹងថាចិត្តដែលពេលដែលពិបាកនៅក្នុងភាពជាអ្នកបួសហ្នឹងគឺវាពិបាកហើយចង់លះសិក្ខាបទទៅហ្នឹងប៉ុន្តែចិត្តនឹងមានសទ្ធាលើព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គបានបន្សល់នូវពធព្រះអង្គជាគ្រូរបស់មនុស្សទេវតាមិនមានបុគ្គលណាស្មើនឹងព្រះអង្គឡើយស្ងប់ស្ងាញ់ហើយព្រះអង្គបានត្រាស់ដឹងមានសព្វញូតិសព្វយុត្តិញ្ញាណជាដើមនោះមានវិជ្ជានិងចរណៈហើយនឹងចិត្តនឹងជ្រះថ្លាគុណរបស់ព្រះពុទ្ធដែលមានសទ្ធាឈ្នះអាចិត្តដែលកំពុងតែមានសេចក្តីទុកក្រៀមក្រំមានសេចក្តីទោមនស្សណាសេចក្តីទុកផ្លូវកាយនិងសេចក្តីទោមនស្សមានមុខជោកដោយទឹកភ្នែកខ្ញុំយំហួងហែងយំហោហែងហ្នឹងក៏ប្រកបដោយសទ្ធាជាព្រះសម្មាសម្ពុទ្ធចេះពិចារណាកម្មផលរបស់ខ្លួនវិបាករបស់កម្មកម្មផលពិតជាមានមែនណាពិចារណាទៅក៏មានហេរិអត្តបាហេរិអត្តបាហ្នឹងគឺខ្លាចនឹងខ្លាចនឹងខ្មាស់នឹងខ្មាស់ខ្លាចហេរិហ្នឹងគឺខ្មាស់អត្តបាហ្នឹងគឺខ្លាចឬក៏តក់ស្លុតតក់ស្លុតនៅអំពើបាបនៃចិត្តនឹងហើយមានវិរិយៈហ្នឹងគឺថាកើតនៅវិរិយៈហ្នឹងយ៉ាងអមនគ្រប់ក្រមនៅអកុសលនឹងគ្រប់សង្កត់កើតបានអកុសលនឹងកើតហើយក៏រងាប់អកុសលនឹងវិញរលះចិត្តអកុសលនឹងហើយក៏យ៉ាងអកុសលនឹងកើតឡើងវិញហើយមានបញ្ញាហ្នឹងគឺយល់សេចក្តីពិតណាមិនប្រកាន់ថាអ្វីជារបស់ខ្លួនមិនប្រកាន់មមថាសត្វបុគ្គលធ្វើខ្លួនជារបស់ខ្លួនឃើញសភាវៈធម៌នឹងឃើញជាការប្រព្រឹត្តតែការតាក់តែងនៅក្នុងធម្មៈនឹងបញ្ញាឃើញចាក់ធ្លុះនេះធម៌5នឹងភិក្ខុភិក្ខុដែរគាត់មិនលាសិក្ខាបទឲ្យគាត់នឹងប្រព្រឹត្តនៅធម៌5យ៉ាងនោះត្រូវការត្រូវបានសរសើរត្រូវបានសរសើរមិនទេដៀលទេណាត្រូវបានសរសើរឃើញអញ្ចឹងរឿងតែការមកបួសនេះវាជាសទ្ធារបស់យើងចង់បួសវាកើតពីសទ្ធាហើយការដែលបួសហ្នឹងគឺថាគ្រប់គ្រងចិត្តបាបបានច្រើនជាងដែលយើងនៅក្រវេក្រាវាគឺអ្នកគ្រប់គ្រងផ្ទះព្រោះថាដែលយើងកង្វល់នៅក្នុង
ជីវិតដែលជាសេចក្តីត្រូវការគ្រប់យ៉ាងជាតណ្ហារបស់ជីវិតនេះគឺវាមិនចេះស្កប់ស្កល់ហើយក៏វាមានទុកច្រើនអញ្ចឹងក៏មានសធាមកបុះហើយមានការកើតនៅខ្មាស់និងខ្លាចបាបមានសេចក្តីវិរិយៈនិងបញ្ញាហ្នឹងឯងអធរ5ហ្នឹងគឺថាសម្រាប់ព្រះអង្គទូមានទៅសិក្ខាបុគ្គលទេហើយសិក្ខាបុគ្គលហ្នឹងគឺបុគ្គលដែលចាប់ពីសោតាសក្តិនាគីឡើងនឹងឲ្យតាំងចិត្តនឹងឲ្យជាប់តែដល់ពេលយើងនេះចូលជីវយុជនក្តីគូបាសកបាសិកាអ្នកមានសទ្ធាហ្នឹងក៏តាំងធននឹងឲ្យកើតឡើងទៅណាខ្ញុំបបានមកបួសហ្នឹងក៏វាកាន់តែប្របីមិនគិតថាក្មេងចាស់អីទេគឺថាសទ្ធាកើតឡើងសទ្ធាកើតឡើងហើយប្រព្រឹត្តទៅព្រហ្មចរិយធម៌ដែលសមគួរនឹងប្រព្រឹត្តកាន់ភ្ជាប់នៅក្នុងសិលហ្នឹងខ្ល้ายជាសព្រហ្មចរិយនៅល្អប្រសើរបើជាស្ត្រីសិលវតីអញ្ចឹងទៅបើជាបរិញ្ញក៏បួសជាសាមណេរអញ្ចឹងទៅល្អហើយប្របីហើយហើយបើថាបួសរយៈពេលខ្លីក៏បានអានិសង្ឃដែរប៉ុន្តែបួសចាប់ពី3សប្តាហ៍ទៅມັນភ្ជាប់អានិជាប់និស័យបានបាទ2សប្តាហ៍សិល10ចា៎អញ្ចឹងយើងមាននិស័យហើយក៏យើងមាននិស័យមកហើយក៏យើងបួសទៅកុំគិតវ័យក្មេងវ័យចាស់ដូចអ្នកគ្រូដំបូងគិតថាបួសតែ4ខែតែពេលឥឡូវចង់2ឆ្នាំហើយសោតតែសោតតែ2ខែទៀត2ឆ្នាំមុនដំបូងសទ្ធាកើតឡើងតែ4ខែតាបួសសិល10នេះដែលពេលឡើងសមកមួយឆ្នាំ10ខែនេះបងបងឃើញតែមានអីតែមានសេចក្តីជ្រះថ្លាតែឃើញការសឹកទៅវិញយើប៉ះនឹងបាបច្រើនឃើញទោះនៃការសឹកនឹងច្រើនឃើញភាពជាអ្នកបួសនឹងឃើញពីមានអានិសង្ឃច្រើនណាអានឹងក៏ប្រព្រឹត្តនៅក្នុងភាពជាអ្នកបួសរហូតមកដល់អានេះមួយឆ្នាំ10ខែម្ដងថ្ងៃនេះម្សិលមួយថ្ងៃ27ណា28ថ្ងៃនេះ29ហើយពួកបួសចំមួយថ្ងៃ27ខែ11ឆ្នាំ2022ឆ្នាំ2022ឥឡូវវាចូលឆ្នាំ2024ហើយបើចិត្ត2ឆ្នាំតែដល់ខែ11ថ្ងៃ27ឆ្នាំ2024ហ្នឹង2ឆ្នាំគត់ទៅចាអញ្ចឹងមានប៉ុណ្ណឹងឯងសុំឆ្លើយសំណួរបងឬក៏ប្អូនកែវសូមាលីចា
មានតែ line មក plan ទេឥឡូវ line យូរសំដែងនេះជិតតែជក់ទៅជក់តែមានបងបងនៅចាំ comment សួរទៀតអាចសួរបានពេលនេះបងឈ្មោះពេជ្របូលីកាបូលីកាខ្ញុំចង់រៀនអភិធម្មមានអីអភិធម្មរៀនរៀននៅក្នុងក្រុងឥឡូវជារៀនដាក់ចិត្តសឹកហើយចប់ចិត្តចិត្តរៀនចប់ផ្នែកចិត្តសឹកចិត្តចប់ហើយហើយជាបើយើងអត់ចេះរៀនមិនតន់គេទេបងណាមានសំណួរទៀតអាចឆ្លើយបានខ្ញុំជ្រះថ្លាបានបួសជាមួយអ្នកគ្រូធំបាន3អាទិត្យដែរដោយក្តីគោរពនឹងឯងអនលីដាឈ្មោះរាជនីកំពូលស្នៃសន្ធុនឹងឯងបានបួសណែបានបួស3សប្តាហ៍លីដាអាដាបានបួស3សប្តាហ៍ដែរតែសារសមាធិនឹងអានគូដល់ពេលនោះមានសេចក្តីសុខច្រើនណាដល់ពេលចឹងទៅក៏នៅក្នុងភាពជាអ្នកបួសបានយូរដល់យើងបានមករស់នៅក្នុងមន្តវងគិតថាដូចជាមិនអាចមាននិស្ស័យទេជាប់ជំពាក់ច្រើនដែរប្រកាសថាបរិញ្ញធម៌ក៏បរិញ្ញទៅមិនចាំបាច់បួសទេដល់ទៅបានមកបួសវាមកឃើញតោះនៃការសឹកវាឃើញតោះតោះនៃការសឹកហ្នឹងបើនៅក្នុងសាល10ផ្សេងបពុតអីគ្រឿងសស្អាងរាងកាយអីទេមិនសឹកទៅវិញទៅទៅពាក់កៅពណ៌នេះពណ៌នោះវានឿយណាយវាឃើញតោះឃើញតោះអញ្ចឹងអញ្ចឹងអីវានឿយណាយនៅក្នុងរូបនេះទៀតបើរូបនឹងតែស្លៀកពាក់តែដូចគេនៅឯងតែមានគេជាប់ចំពាក់រូបនឹងហើយមានតោសទៀតនឹងកើតចិត្តនឿយណាយឃើញតោសរបស់ការសឹកនឹងបើនៅជាអ្នកបួសចេះល្អមិនជាប់ចំពាក់គ្រឿងសុទ្ធស្អាងរឿងកាយមិនជាប់ចំពាក់រឿងរូបនឹងអីហើយវាកង្វល់ច្រើនយ៉ាងច្រើនទៅថែវាកុំឲ្យធំក្លិនស្អុយកុំឲ្យពាក់កៅសុយសុយទៅបានហើយទៅល្អល្អកុំឲ្យប្រឡាក់តែពណ៌សហ្នឹងហូបបាយអីតែពីរពេលពេលខ្លះហូបតែមួយពេលនៅត្រង់ត្រង់បានអញ្ចឹងទៅវាត្រឡប់ទៅគិតកាលពីមុនថាបើបានណាធ្លាប់ហូបបាយល្ងាចទៀតក៏បានចេះប្រវត្តិចុះដល់ពេលមកទម្លាប់អត់បាយល្ងាចរាប់ខែរាប់ឆ្នាំក៏វាទៅជាទម្លាប់បានទៅវិញអ្វីដែលយើងគិតមិនដល់ដែលយើងគិតថាធ្វើមិនកើតយើងមិនតន់សាក់ដល់បងធ្វើ
យើងអត់ដឹងណាណែអរពេលយើងបាននឹងប្រព្រឹត្តនៅការរក្សាសិលនឹងទៅយើងទម្លាប់បានអាចនកកម្មកម្មជាទម្លាប់វាធ្លាប់មកវាធ្លាប់នៅក្នុងភាពជាអ្នកបុរាណទៅណែនេះក៏ចូលចិត្តទៅទៅខ្លាយជាជាចូលចិត្តទៅតើបើសឹកទៅវិញដូចព្រះអង្គសម្ដែងមិញនៅក្នុងបេដកទី43ខ្ញុំសម្ដែងមិញនៅក្នុងការដែលมันមានធម៌5យ៉ាងហ្នឹងដែលភិក្ខុភិក្ខុនីលាសិក្ខាបទហ្នឹងមានធម៌มันមានសទ្ធាมันមានហេរិมันមានអត្តបៈมันមានវិរិយៈมันមានបញ្ញាมันមានអាហ្នឹងគឺលាសិក្ខាបទហើយមកធរនឹងយើងប្រកាន់ធរ5នឹងកើតឡើងអានឹងមិនងាយលាសិក្ខាបទទេណាទោះជាពិបាកក្នុងផ្លូវចិត្តផ្លូវកាយវាក៏ហល់វាក៏ហាញដោយកលៃបដិរោយ៉ាងណាក៏បើយើងប្រព្រឹត្តធរ5នឹងឲ្យបានបរិបូរទៅបំពេញវាឲ្យបានច្រើនឲ្យបរិបូរនៅក្នុងធរទាំង5នឹងទៅអាសិរ័យຕົកនឹងវាត្រូវរំលាយអស់ហើយវាមិនអាចនាំចិត្តនឹងចាក់ពីសិក្ខាបទនឹងបាននឹងស្បងចង់សំដៅអញ្ចឹងណាបងបងមានសំណួរអីទៀតទេជួយខមមិនបើមានមានសួរបងមានសំណួរឲ្យចូលសួរបានបើថាចង់សួរអីចង់ពេញជប់ក៏បានជប់ក្រុមមានខ្ញុំបានសម្ដែងតាំងពីខាងដើមមកហើយបាទសេសង្ខេបឡើងវិញតែឆ្លើយសំណួរមួយវិញហ្នឹងក៏ឆ្លើយនៅក្នុងបេដកដែរហើយសម្ដែងនៅក្នុងបេដក43ដូចគ្នាប៉ុន្តែខុសគ្នាមិនខុសទំព័រជាងនៅក្នុងបេដកដែលបានសម្ដែងដោយសេចក្តីសង្ខេបពីខាងដើមបាញ់មិញនោះគឺប្រົບនៅក្នុងបេដកលេខ43ឃ្នាប104តំព័រ265មនីរវិខទាំងឡាយធម៌4យ៉ាងគឺធម៌គួរកំណត់ដឹងដោយបញ្ញាក៏មានធម៌គួរលះបង់ដោយបញ្ញាក៏មានធម៌គួរចម្រើនដោយបញ្ញាក៏មានធម៌គួរធ្វើជាច្បាស់ហើយបញ្ញាក៏មានអញ្ចឹងមាន4
សង្ខេបឡើងវិញទី1គឺធម៌ដែលកំណត់ដឹងដោយបញ្ញាគឺឧបាទានខណ្ឌ5ទីឧបាទានខណ្ឌ5ធម៌ដែលលះបង់ដោយបញ្ញាគឺអវិជ្ជានិងភវតណ្ហាទី3ធម៌ដែលចម្រើនដោយបញ្ញាគឺសមថៈនិងវិបស្សនាទី4ធម៌ដែលធ្វើជាច្បាស់ដោយបញ្ញាគឺវិជ្ជានិងវិមុតណាអញ្ចឹងក៏សូមអនុមោទនានៅក្នុងធម្មទេសនានៅក្នុងការសម្ដែងសង្ខេបពីខាងដើមនេះទៅដល់ប្រគុនចាស់អ្នកម៉ាក់បងបងដើម្បីបានយល់បានជ្រះថ្លាដើម្បីនឹងត្រៃអនៅក្នុងធម្មទាននេះជាបានជួបអ្នកគ្រូធំជីវិតខ្ញុំមានក្តីសុខណាស់ទាំងគ្រួសារនិងខ្លួនឯងសាធុសាធុអំដាហើយសេចក្តីជ្រះថ្លាណាស់ដែលអូនមានបញ្ញារស់នៅមានសេចក្តីសុខទាំងខ្លួនឯងនិងគ្រួសារអ្នកគ្រូត្រៃអណាសាធុអញ្ចឹងអរគុណច្រើនអ៊ុនដានិងបងបងដែលកំពុងទទួលសនាអ្នកម៉ាក់ជាពិសេសពេលនេះក៏ឡាយយូរដែរហើយប្រហែលជា1ម៉ោងដែរហើយសំគូនឹងបញ្ចប់ការឡាយប៉ុណ្ណេះចា៎ខ្ញុំកណានេះខ្ញុំលោកចិនណាសូមអរគុណប្រគុណម្ចាស់អ្នកម៉ាក់បងបងដែលបាននឹងកំពុងចូលមកស្ដាប់ក្នុងការឡាយហើយខ្ញុំកណារក៏សូមបញ្ចប់ការឡាយប៉ុណ្ណឹងចុះសូមជួយ share ដើម្បីធ្វើជាធម្មទានឈ្នះអស់ទានទាំងពួងនៅក្នុងធម្មទេសនានេះសូមបញ្ចប់ការឡាយប៉ុណ្ណេះអនុមោទនាបុណ្យ